សម័យឥឡូវណាចង់ចូលឡានណាមិនចាំបាច់យកដៃបើកទ្វារទៀតទេគ្រាន់តែ unlock មួយក៏ទ្វារតកងបើកដែរពេលចូលឡានណាក៏មិនខត់បិទទ្វារដែរគ្រាន់ជាន់ប្រាំងមួយក៏ទ្វារបិទដែរសម្រាប់ឡាន Avatar 11នេះហ៎បងបងភាគច្រើនគឺឃើញនៅលើផ្លូវច្រើនទេត្រូវអត់តែប្រភេទឡាននេះហ៎ខ្ញុំឃើញបងបងនារីភាគច្រើនគឺចូលចិត្តជិះមែនតែនពីព្រោះពណ៌ខាងក្រៅក៏ two tone ខាងក្នុងក៏ two tone ដែរហើយឡាននេះហ៎ប្រភេទ sedan កាត់ SUV ទៀតអញ្ចឹងពេលដែលបងបងទាំងអស់គ្នាជិះទៅមើលចេញមកគឺ high class មែនតែនហើយសម្រាប់មកតកោ Avatar 11ណាគឺ option ហ្នឹងគឺខ្ពស់ជាងគេហ្មងក្នុងតកោ Avatar 11 Royal Edition នេះហ៎មិនថាពណ៌ two tone ខាងក្រៅហើយ two tone ខាងក្នុងទេសំបីតាម៉ូតយ៉ាន់ណាគេចេញមកបែប premium ហើយ two tone ទៀតហើយសំខាន់ជាងគេណាបំពាក់មកជាមួយដុំហ្វ្រាំង Brembo ពណ៌ក្រហមទៀតសម្រាប់វងយ៉ាន់ណាដល់ទៅ22អ៊ីងសំខាន់ជាប់មកជាមួយនឹងសបកកង់កង់តំណងតាល់ទៀតសម្រាប់ឡាននេះហាក៏មានលេងមកជាមួយនឹង Halo Screen ដែលបងប្អូនទាំងអស់គ្នាអាច customize អក្សរទៅតាមតម្រូវការចង់បានបានហើយទ្វារវិញណាមានប៊ូតុងចុច auto បិទបើកទាំង4ហើយសម្រាប់នៅឡើងជាប់ទ្វារនេះហាក៏មានបំពាក់មកជាមួយនឹង logo Royal Edition ដែលមើលចេញមកគឺកលិបហើយអែមមែនតើដំបូងណាខំឆ្ងល់ថាហើយមិនកាឡានហ្នឹងបងបងនារីនារីមកណាដឹងតែត្រូវចិត្តស្រឡាញ់មកត្រូវភ្លាមយកទៅភ្លាមច្រើនម៉េះឥឡូវមើលពណ៌ខាងក្នុងមើលបើពណ៌អញ្ចឹងឯងមកអត់ត្រូវម៉េចពណ៌ចេញមកបែបពណ៌តដោះគោឡាយជាមួយនឹងពណ៌ក្រហមមើលចេញមកគឺឆ្លោះស្អាតខ្លាំងមែនតើអញ្ចឹងកុំឆ្ងល់ថាហេតុអីបានជាបងនារីនារីមកឲ្យតែឃើញឡាននេះគឺពេញបេះដូងហ្មងមើលតែការ design ចកោតណាចេញមកបែប premium ហ្មងហើយឡាននេះមិនមែន two tone តឡានទេចកោតក៏ two tone ដែរហើយបើនិយាយពី touch screen ណាគឺ smooth ខ្លាំងមែនតើអស់អត់មានតាក់ទេគឺប្រើ smooth ហ្មងហើយសម្រាប់ឡាននេះក៏មានមកជាមួយនឹង wireless charge មានមកជាមួយនឹងភ្លើង dim speaker របស់ Meridian ដល់ទៅ25គ្រាប់កាមេរ៉ា540មាន record មកជុំឡានកញ្ចក់មើលក្រោយក៏ជាប្រភេទកាមេរ៉ា digital កៅអីម៉ាស្សាក្តៅត្រជាក់ទាំង4 Zero Gravity Seat 2ខាងមុខនិយាយទៅទិញតាឡាននេះគឺមានអស់ហើយហ្នឹងបើនិយាយពីកៅអីខាងក្រោយវិញណាសម្រាប់បងបងនារីហត់តែងាយស្រួលព្រោះភាគច្រើនបងបងនារីគឺមានអវ៉ាន់ច្រើនទេត្រូវអត់បើនិយាយពីកន្លែងដាក់អវ៉ាន់អត់ចេះខ្វះទេកន្លែងនេះក៏ដាក់អវ៉ាន់បានខាងនេះក៏ដាក់អវ៉ាន់បានខមនេះដាក់អវ៉ាន់បានទៀតដាក់កែវទឹកដាក់អវ៉ាន់បានទៀតអត់ខ្វះកន្លែងដាក់អវ៉ាន់ទេហើយបើនិយាយពីអង្គុយលើឡាននេះហើយគឺអត់ចង់ចោះហ្មងកៅអីគេគឺងាយស្រួលតុនស្រួលអង្គុយមានម៉ាស្សាមានក្តៅមានត្រជាក់ហើយបើធ្វើដំណើរផ្លូវឆ្ងាយវិញគឺលេងចង់ចោះពីលើឡានហ្មងហើយបើមើលខាងក្រោយនេះវិញណាក៏មានមកជាមួយ spoiler ដែរសម្រាប់ spoiler នេះហាចង់បើករហូតក៏បានបិទក៏បានដាក់ auto ក៏បានដែរអញ្ចឹងសម្រាប់បងបងដែលមានតម្រូវការ Avatar 11 Royal Edition អាចអញ្ជើញមក First Class Auto ឥឡូវនេះបានគឺមាន stock ស្រាប់ហ្មងមកត្រូវភ្លាមអាចយកទៅភ្លាមបានហើយបើនិយាយពីតម្លៃណាឥឡូវនេះតម្លៃញាក់សាច់ហ្មងតម្លៃគឺពិសេសមែនតែនហើយបើនិយាយពីថែមណាថែមថែមថែមច្រើនមុខមែនតែនអញ្ចឹងបងបងអាចអញ្ជើញមក First Class Auto ឥឡូវនេះបានឬក៏តាក់ទងតាម link Telegram ខាងលើនេះក៏បានដែរ។